Mùi xinh hàm. ក្នុងពីគេវិឌីវីដេអូពាក្យហ្នឹងឯងសាក់សេពាក់មើលនេះពីគេវិឌីវីដេអូនេះពីគេវិឌីវីដេអូប៉ុន្តែខ្ញុំដឹងថាខុសប៉ុន្តែវាចេញអស់ទេនេះពីគេវិឌីវីដេអូសំទៅពាក់សិនសំទៅ